Nhưng trong sau đó bán sắm ảnh nhạt group năng chụp số tôi snake chun chỉ group năng chỉ tìm thấy và có một căn cam vị thi cách sắm phe sẽ được cách để bảo VTV sầm nô số tha ta dương cua đãประสันสมในทุนนี้ได้หรือเตบ่กัวตามเมียนกระตาไว้ค่ะดังนั้นสำนวนไข่นี้หนึ่งเมียนวิคมันกระยุโจมหมกเบาสายในโครงการวิธีระบาดนิ่งขยมคือลูกโตจากเจ๊กได้จีสมาชิกกรมปรึกษาพิบาลในสมาคมธนิกีในกัมพูชีนั่งจีประเทศนายกปฏิบัติในธนิกีไปรษณีย์กัมพูชีพองได้ดังนั้นยังคงส้มจับดามจมูกหนึ่งวิคมันกระยุตามเราส้มจุดยิบซัวจ้ะสมาคมโลกสมัยการบรรทอยโจร่วมจมูกหนึ่งขยมในโครงการวิธีระบาดBTVโดยได้บาตะบงเจียงสำนวนสุดท้ายตากูหาได้บันจีเถอดับประปัญญาในธนิกีจังสำนวนมวยเตี้ยถ้าตาเมียนลอยประมาณซอลประมาณไปชีประวัติกูแต่ยกตัวสันซ้ำในธนิกีออกคนจะยังเคยเนี่ยไปที่กอในสัวให้ฉลาดคนไหนนะจะว่าเมียนติ๊กกันดังคลาได้บรรทัดโดยแต่เนี่ยจำเนียงบันกันแต่ซีจำเลยจะเชื่อร่วมด่าเลยธนิกีเกมเกิดทายโอเมียนมาปอนมันตะดะเมียนมารอยบานตะดะเมียนมันตะดะเตนะมันบานกับนอเตจะจังด่าธนิกีมันกับบานได้มันกับบานได้สมัยอะไรสโรลเตียดในเปได้ยังติงลุตำแหน่งยังเกสแกนลอยจะเอาโจลกนองแกนี่บ่ยังจังบานอย่างนั้นด่าตื่นตัวนี้เกียร์น้ำเมื่อได้ยังกระทำบางการประทลายนะจังด่านซ้อมเตยทำไปบานในตัวนี้เกียร์มีวิธีซ้อมเป็นปีประเภทซ้อมตีมวยกับเฮาเซวิงกับเขาหรือก็เกียร์นี้ซ้อมสมใจยังด่าตื้อให้ยังใจรอทั้งไงในครองหนึ่งบานยังถือปฏิบัติการรอทั้งไงบ้านใต้เก็บบานการประได้การประธานเกี่ยเกี่ยเอาไว้เลือบาลันหรือก็สัมตอลยังประจำทั้งไงนั่งซอสัมตอลมันทั้งไงสายซอสัมตอลมันคานสายซอสัมตอลมันแกะนันเนี่ยเวตั้งออกเนี่ยตั้งมาขายเจียมมาชุ่มสัมตอลมันบานการประบันยังไงแต่ดับแบบนั้นคือการประบันไตเจนะมันไตเจมวยติดการหาดับเทิมดิโพซิตหรือก็แกะนันนี้มีการกำหนดที่เดะตรงแต่หนึ่งแต่ตายยังลอยยังตำเนมันขายมีนมาคายมีนเนี่ยคลามีนปีติดเนี่ยคลามีนมาคายเนี่ยคลามีนใบคายบวนคายมาชนามปีชนามใบชนามปรามชนามตื้อไปแต่เลยลอยเยื้องได้ตำเนมันแต่เป็นยังไงนะจังแต่ไปตลอดแต่สำรวจดาวมันสัวท้าตายเยื้องกูด่าเลยแต่เนี่ยเกี้ยหรือก็มันกูไปซักยมเนี่ยแต่เนี่ยเกี้ยสลับมองแต่มาน้องให้คอมเมนต์นำไปยัยเตอร์ไม่พอไปย่อยแต่เนี่ยเกี้ยได้จะพอไปย่อยสาเทนจนได้นะจังแต่เนี่ยเกี้ยคือเชี่ยกระไรสวัสดิ์เพียบมวยกระไรสวัสดิ์เพียบมวยไปยังด่าเลยแต่เนี่ยเกี้ยมันตรำแต่สวัสดิ์เพียบที่ยังบานจุ่มโนจะการประดุกชมประโยชน์มันจังนะให้ยังด่าเลยในแต่เนี่ยเกี้ยมันตรำแต่บานการประหรือก็สวัสดิ์เพียบใส่ประบยังที่ยังช่วยจุ่มรุ่งเศรษฐกิจเตียนไม่บ้านตัวจุ่มรุ่งเศรษฐกิจบ้านเลยบอกยมสอนนั่นเลยยังด่าตรงแต่เนี่ยเกี้ยบ้านเลยหนึ่งบ้านเลยหนึ่งมีเนี่ยเกี้ยเนี่ยจังโรซีจังแบบสันบอดมีเลยเยอะเนี่ยในจังโรตัวเตียนทำไมนึกบ้านเลยนาตโรจังเกมมันใจเลยหนึ่งจังตีนี้กี้ก็แต่ยากระดาษมายังด่านซ้อมแกเอาบ้านปรามกะละหรือก็ปุ่มมวยอย่างเต้จังยังโยเลยบอกกอดน้องเต้โยแต่เอากอดน้องใจเต้คือชายกาประบานบุญเพื่อรอยหรือก็ใบกะละเพื่อรอยขนมชนามเต้จังตีนี้กี้ก็เนื้อยากระดาษกอดบ้านฉันเองคละแต่เนี่ยโรคยกประนังตัวเตี้ยนโรคตัวเตี้ยนก่อนเหม็นกึศบ้านใบเพียรอยขนมชนะเลยก็กึศบ้านแบบเพย์เพียรอย30เพียรอยเลยจังเตียงออกเนี้ยสัตบ้านพอประหยัดพีนึงเตียงออกเนี้ยเนี่ยด่านซ้อมกับบ้านกาประปรามหรือก็ปุ่มมวยเพียรอยหรือก็บุญตามตัวนี้เกี่ยวมวยเต้ตัวนี้เกี่ยวมีจำนายมวยจำนายคลายอย่างเต้ไอ้เนี่ยโยเลยแต่โรคตัวเตี้ยนนั้นก็กอดบ้านจำนายคลายได้จังเตียงออกเนี้ยนึงได้เธอเอาจร้อนเศรษฐกิจนั่งรีจำรานในไปได้ยังเมื่อสเกลทอมคือจรันสกัดริจมรานปันได้ใบยังเมื่อสมัยคลุนได้ชีมาจากอาคารขณะในสันสอมวิงก็ประกอบจะจ้องดังกันแต่ฉบับให้ถ้าแต่กอดเมียนมาเมินปีเมินได้ยิ่งชมสำได้แต่เลยการสันสอมได้เมียนปีบริกำนัดโดยได้ลูกบานลึกลางปีแค่ตีปีถ้าแต่ก็เธอไปจารณาเอาหลุมอัดแบบหนาดับใบไอการกรุบกรองสักประดับกอดการใจวิประจำทั้งไงหนึ่งลุยได้กอดโยแต่ดันตัวนี้กีนั่งเหมือนเมียนพอหลุมบ้ามันเข้าปีโกได้หรือบกอดมันในทางจึงการก็กระทากอดซอลุยนั่งสมัยสันสอมมวยชนำเสียแต่ก็เป็นห้าในเพยจังก็แต่ดอกมนการกำหนดไอจุดดำวิอาเธอไปชาน้ำไม่ดำใบอ้อยการกรุบกรองประสันสอมมากวาดในตัวนี้กินนั่งวิมีนประสิทธิภาพบาจะร่วมบาเอาก้นสมโนจะร่วมมันเนี่ยเรื่องนึงคนกอดเมียนภายในการลอยบอกกอดอะไรมันเนี่ยยังเชื่อทำเมียนได้กอดเมียนลอยมาเมินปีเมินได้ลอยซอลนะเมียนซอลได้ใจดอนเคยเนี่ยซอลใจดอนมันลอยเมินปีเมินเนี่ยคลาดกอดซ้อมยูน่ามันเจงมาเมินเนี่ยคลาดซ้อมยูน่ามันเจงพรำปวนกอดเมียนภายในการบอกกอดอะไรให้กอดเกิดท้ากอดหนึ่งวินิยกเธอไอ้เนเปมาชนะเตี้ยประมวยคายเตี้ยใบคายเตี้ยบุญคายเตี้ยโดยกอพรำคายเตี้ยนะแต่ภายในการถึงอ้อเจียภายในการวิเมนตะทะวิเมนเปิดประกอบตัวเองจังไงขยมเกิดท้าดับปีคายบางขยมเตยการเลยขยมด่าบานแต่ผมมวยคายขยมเตยการดอกวิ่งจังตัวนี้เกี่ยวกับมาห้ามเลยดอกวิ่งได้นะกลมแต่ก
គាត់ក៏ប្រហែលជាបាត់បង់ផលប្រយោជន៍ខ្លះឧទាហរណ៍ថាគាត់ត្រូវបាន 5% គាត់អត់បានទេដាក់បាន6ខែគេឲ្យតែការប្រាក់អន្សំប្រហែលថា 0.75% ឬក៏ 1.25% អញ្ចឹងទៅណាអញ្ចឹងជារួមអ្នកដាក់អន្សំគឺគាត់គិតថាមួយណាដែលដាក់ជាគណនីដែលត្រូវប្រើប្រាស់ប្រចាំថ្ងៃមួយណាដែលគណនីសន្សំមានការកំណត់ដែលគិតថាជាទុនវិនិយោគយើងនៅពេលថ្ងៃអនាគតតែមិនន័យថាដាក់ឲ្យត្រូវតែប្រកាសថាដល់ថ្ងៃនឹងត្រូវតែដកបានឬក៏មិនទេណាយើងអាចដកមុននឹងក៏បានដែរមានភាពបត់បែនក៏ដកមុននឹងក៏បានដែរតែជារួមធនាគារអត់លើកទឹកចិត្តឲ្យធ្វើអញ្ចឹងទេដោយសារដោយថាយើងដាក់អន្សំមកយើងមានលុយហ្នឹងយកលុយហ្នឹងយកទៅឲ្យគេខ្ចីហើយដល់ពេលយើងមកនាំគ្នាមកដកមុនការកំណត់វាប៉ះពាល់លំហូរសាច់ប្រាក់របស់ធនាគារដែរអញ្ចឹងវាប៉ះពាល់តិចដែរណាតែមិនមែនន័យថាហាមមិនឲ្យដាក់ទេហើយជារួមសាធារណជនគាត់ត្រូវចាំថាធនាគារណាក៏ដោយដែលមានអាជ្ញាប័ណ្ណពីធនាគារជាតិនៃកម្ពុជាធនាគារហ្នឹងគឺអនុវត្តតាមច្បាប់របស់ធនាគារជាតិហើយតែការអនុវត្តមួយហ្នឹងធនាគារខ្លះគឺ 100% អនុវត្តទៅធនាគារខ្លះមិនមែន100ទេ 150% ហ្នឹងធនាគារខ្លះ 200% ក៏អនុវត្តនឹងរឹងមាំជាងការតម្រូវរបស់ធនាគារជាតិទៀតអញ្ចឹងធនាគារនីមួយៗហ្នឹងវាមានលក្ខណៈសុវត្ថិភាពហ្នឹងវាផ្សេងគ្នាជារួមសុវត្ថិភាពហើយតែមួយគាត់មានសុវត្ថិភាពផ្សេងគ្នាដែរអញ្ចឹងគាត់រើសខ្លួនឯងទៅគាត់មើលធនាគារណាដែលមានគាត់ជឿជាក់ក៏ដាក់ទៅណាធនាគារណាគាត់មិនទាន់ទុកចិត្តទេអញអត់សូវស្គាល់គេដែរអញ្ចឹងកុំដាក់ក៏ឲ្យទៅអត់អីទេណាកន្លែងហ្នឹងនេះខ្ញុំចង់ឲ្យលោកបន្ថែមតើមើលបែបម៉េចប្រជាប្រដ្ឋទូទៅធម្មតាតើគាត់ត្រូវយកលក្ខណៈវិនិច្ឆ័យចំពោះធនាគារដែលគាត់គួរទុកចិត្តយកទៅបញ្ញានឹងដោយវិធីសាស្ត្រណាខ្លះជារួមណាធនាគារទាំងអស់គឺអនុវត្តតាមច្បាប់ហើយដែលមានអាជ្ញាប័ណ្ណពីធនាគារជាតិគាត់ល្អទាំងអស់ហើយមែនទេណាល្អទាំងអស់ក៏ប៉ុន្តែល្អហ្នឹងមានមួយណាល្អជាងតែប៉ុណ្្នឹងឯណាអញ្ចឹងយើងអាចមើលទៅឧទាហរណ៍ថាទ្រព្យសកម្មរបស់គាត់ទ្រព្យសកម្មគាត់ធំហើយខ្លាំងហើយក៏ល្អដែរមើលបណ្ដាញសាខារបស់គាត់មើល shareholder របស់គាត់មកន័យថាមើលម្ចាស់ធនាគារហ្នឹងជានរណាគេអញ្ចឹងណាដែលគាត់មានប្រវត្តិអីមិនអញ្ចឹងគាត់ជានរណាអញ្ចឹងយើងមើលតាមហ្នឹងឧទាហរណ៍អ្នកហ្នឹងគាត់មានប្រវត្តិរកទទួលទានហ្នឹងជាមួយនៅស្រុកខ្មែរយើងច្រើនឆ្នាំទៅហើយមានស្ថិរភាពហើយម្ចាស់ shareholder ហ្នឹងក៏គេមានប្រវត្តិមិនដែលមានបញ្ហាអស់ហ្នឹងណាហើយគេមានបណ្ដាញសាខាហ្នឹងក៏ច្រើនពាសពេញប្រទេសអញ្ចឹងទៅបុគ្គលិកក៏គេច្រើនអញ្ចឹងទៅអញ្ចឹងវាប្រហែលជាងាយស្រួលសនុកតាមដានរបស់អតិថិជនខ្ញុំនិយាយបែបនេះមិនមែនបានន័យថាតែប្រាប់ធនាគារណាមានសាខាតិចមិនអញ្ចឹងមិនចង់និយាយអញ្ចឹងទេបានន័យថាកាលណាគេមានបណ្ដាញច្រើនសាខាច្រើនមានទ្រព្យសកម្មនឹងច្រើនមានប្រតិបត្តិការនឹងយូរហើយអត្រាគេហៅថាប្រាក់ចំណេញឬក៏ប្រតិបត្តិការនឹងមើលទៅវារលូនវា stable អញ្ចឹងណាអញ្ចឹងយើងមើលប៉ុណ្ណឹងទៅបានហើយមិនបាច់ទៅដល់ជ្រៅជាងនឹងតិចទៀតទេនេះខ្ញុំចាប់អារម្មណ៍បន្ថែមដែរលោកថាឥឡូវនេះបើរលុយស្រោមខ្នើយអត់មានទេប៉ុន្តែអាចមានមាសនៅក្នុងផ្ទះដោយសារតែឥឡូវនេះបងប្អូនប្រជាពលរដ្ឋលោកចាប់ផ្ដើមអង្គុយមើលហាងឆេងមាសអំឡុងពេលសង្គ្រាមបញ្ហាប្រេងឥន្ធនៈអីជាហូរហែនេះអត់មានលុយទិញមាសក៏សបាយអជាមួយនឹងហាងឆេងចុះឡើងដែរឥឡូវបងប្អូនប្រជាពលរដ្ឋខ្លះគាត់សួរថាគាត់គួរដកលុយពីធនាគារដែលបានអត្រាការប្រាក់ថេរយកមកលេងជាមួយនឹងហាងឆេងមាសឬក៏មិនដែរទេសម្រាប់លោកជាអ្នកជំនាញឥឡូវហ្នឹងគួរផ្ដល់មតិយោបល់បែបណាព្រោះមានអ្នកខ្លះគាត់ទិញមាសគាត់ដកលុយពីធនាគារទៅទិញមាសគីឡូទុកចាខ្ញុំជាអ្នកធនាគារជារួមទៅគឺខ្ញុំកាន់ជើងធនាគារនិយាយមែនទេណាតែកាន់ជើងសុំមូលហេតុកាន់ជើងមានមូលហេតុរបស់គ្នារបស់ណាប្រសិនបើយើងនឹងមានលុយច្រើនមែនទេលុយច្រើនដែលគិតថាឧបមាថាយើងមានលុយ30លានអញ្ចឹងណាសំទោស$30,000អញ្ចឹងទៅយើងគិតថាខ្ញុំចង់ដក$50,000ទៅវិនិយោគរឿងមាសបើសិនមាសឡើងថ្លៃខ្ញុំវិនិយោគអញ្ចឹងណាអាហ្នឹងយើងអាចធ្វើទៅមិនអីទេព្រោះយើងមានលុយ$30,000យើងដក$50,000ឬក៏$10,000មិនមកយើងនៅសល់$20,000ទៀតដើម្បីនេះដែរតែបើសិនបើយើងគិតថាខ្ញុំ expert ខ្ញុំជំនាញខាងមាសខ្ញុំត្រូវទិញស្អែកឡើងខ្ញុំចំណេញជាទូទៅហាងឆេងមាសមិនដឹងណាគេគិតច្បាស់ថាស្អែកឡើងឬក៏ស្អែកចុះទេសូម្បីតែខ្ញុំអ្នកធនាគារហ្នឹងក៏ខ្ញុំមិនដឹងថាស្អែកឡើងឬក៏ស្អែកចុះដែរតែបើដាក់ធនាគារវិញបាន5ឬក៏6%ចំនួនហ្នឹងវាថេរវាទៀងវាពិតថាចុងឆ្នាំហ្នឹងពិតជាបាន5-6%មែនអញ្ចឹងដាក់ធនាគារសុវត្ថិភាពជាងមានចំណូលថេរជាងក៏ប៉ុន្តែចំណូលហ្នឹងអាចតិចជាងមាសបើមិនយើងទិញមាសចង្ការមាសឡើងទៅអាចមិនបាន5%អាចឡើង20% 30%អញ្ចឹងសំណួរហ្នឹងគឺផ្អែកទៅលើស្ថានភាពផ្អែកទៅលើបុគ្គលម្នាក់ៗដែលគាត់មានចំណេះជំនាញហើយផ្អែកទៅលើអតិផ្សារសកលដែរបើយើងទិញឥឡូវស្រាប់តាស្អែកកាន់ស្អែកឡើងមាសឡើងយើងចំណេញទាំងអស់គ្នាបើយើងជំនាញប៉ុណ្ណាណាយើងទិញឥឡូវ
ពីអាទិត្យក្រោយមកមាសស្រកទៅវិញអាហ្នឹងនឹងមិនដែរ ជាសំណួរសំខាន់ចុងក្រោយទៅកាន់វាគ្មិនរបស់យើងមកនេះយើងជជែកមកគឺស្ដាប់ទៅធនាគារសុវត្ថិភាពមែនតើជាពិសេសបើយើងនិយាយពីកម្ពុជាយើងប៉ុន្តែអាចទេនៅក្នុងកលៈទេសៈណាមួយដែលធនាគារអាចនឹងមិនមានសុវត្ថិភាពដែលប្រជាពលរដ្ឋត្រូវការបត់បែនឲ្យបានទាន់សភាពការនៅក្នុងស្ថានភាពប្រទេសឬក៏ស្ថានភាពសង្គមបែបណាដែលធនាគារអាចនឹងមិនមានសុវត្ថិភាពហើយប្រជាពលរដ្ឋអាចឆ្លើយតបដោះស្រាយបញ្ហាឲ្យបានទាន់ចំពោះមុខអរគុណសំណួរបាក់ឆ្លើយ ជារួមធនាគារនិយាយរឿងគេសុវត្ថិភាពទៅដូចធនាគារនៅស្រុកក្រៅធនាគារប្រទេសអភិវឌ្ឍមួយចំនួនហ្នឹងអាយុវារាប់ពាន់ឆ្នាំរាប់រយឆ្នាំហើយ100ឆ្នាំ200ឆ្នាំអញ្ចឹងទៅណាអញ្ចឹងគេនៅតែប្រតិបត្តិការដដែលទេហើយធនាគារស្រុកខ្មែរយើងមានធនាគារខ្លះ30ឆ្នាំ40ឆ្នាំទៅហើយដែរគេនៅតែប្រតិបត្តិការដដែលទេអញ្ចឹងធនាគារជារួមគឺមាននិរន្តរភាពគេប្រើពាក្យនិរន្តរភាពបានន័យថានៅរហូតជាមួយយើងជានិច្ចណាមិនមែនគិតថាស្ថានភាពបែបណាធនាគារអត់នៅជាមួយមិនមែនទេធនាគារអត់នៅជាមួយបានន័យថាវិបត្តិសេដ្ឋកិច្ចហើយអញ្ចឹងធនាគារនៅតែនៅជាមួយហើយមានណាធនាគារគឺអ្នកដាក់អន្សំហើយនិងអ្នកខ្ចីអន្តទានទាំងពីរហ្នឹងគឺជាខ្មែរទាំងអស់គ្នាគឺខ្មែរទាំងអស់គ្នានៅទីស្រុកខ្មែរទាំងអស់គ្នាអញ្ចឹងគេចង់បាត់ធនាគារមិនន័យថាបាត់អ្នកដាក់អន្សំហើយនឹងបាត់អ្នកខ្ចីអន្តទានអត់ទេវាអត់មានរឿងអញ្ចឹងទេណាតែសុំធនាគារនីមួយៗហ្នឹងគាត់គ្រប់គ្រងដោយប្រុងប្រយ័ត្នតាមអាជ្ញាធរត្រួតពិនិត្យរបស់យើងធនាគារជាតិគាត់មានប្រកាសយើងអនុវត្តតាមនឹង 100% ទៅបើបានមិនអ្នកខ្លះ 100% ទៅយ៉ាងតិចបំផុតបាន 100% យើងអាច 150% ក៏បាន 200% ក៏បានដែរឲ្យលើសពីអ្វីតម្រូវការពីធនាគារជាតិយើងសុវត្ថិភាពទាំងអស់គ្នានេះខ្ញុំថាចុងក្រោយប៉ុន្តែឥឡូវមានចុងក្រោយមួយទៀតពីព្រោះពីមុនមកពេលចិត្តបោះឆ្នោតឬក៏មានបញ្ហាប្រទាំងប្រទើអីទិញទួចនៅព្រំដែនពលរដ្ឋមួយចំនួនចាប់ផ្ដើមរត់ទៅដកលុយពីធនាគារឈរតាមទូ ATM ដើម្បីសម្រុកទិញនេះទិញនោះគាត់បារម្ភឲ្យខ្លាចតែឥឡូវយើងជួបដូចគ្នាតែហាក់បីដូចជាប្រជាប្រដ្ឋលោកដូចជាមិនសម្រុកទៅដកលុយពីធនាគារទេកន្លែងជ្រើសនេះលោកមានការវិតម្លៃបែបណាដែរអរគុណណាសំណួរនេះខ្ញុំក៏អង្កេតឃើញចឹងដែរកាលពី2008 2013យើងមានបញ្ហាបែបហ្នឹងចា៎បន្ទាប់ពីនឹងមកលែងមានរឿងចឹងទៀតហើយណាលែងមានរឿងចឹងទៀតហើយយើងគិតថាហេតុអីបើអត់រឿងអញ្ចឹងដូចខ្ញុំថាអញ្ចឹងប្រជាពលរដ្ឋយកលុយដាក់អន្សំ64 billion មិនមែនគាត់ស្អែកឡើងនៅឃើញយកលុយទាំងអស់ទៅដាក់ទេយើងបៀលទំនុកចិត្តយើងកសាងទំនុកចិត្តដល់គាត់ដល់ពេលអ្នកហ្នឹងក៏មកថារៀងផ្អើលទៅដកលុយស្អែកឡើងវាអត់មានរឿងអីដដែល3ឆ្នាំទៅធ្វើចឹងទៀតវាអត់មានរឿងអីដដែលអញ្ចឹងដល់ពេលឥឡូវដោយសារវាអត់មានរឿងអីសោះហើយយើងខំគិតថាវាមានរឿងស្អែកមានរឿងអញ្ចឹងវាអត់ដដែលធ្វើឲ្យទំនុកចិត្តជឿជាក់លើធនាគារថាអូមិនដែលមានរឿងអីសោះអញ្ចឹងដោយសារយើងបៀលទំនុកចិត្តហ្នឹងវាច្រើនឆ្នាំទៅហើយអញ្ចឹងប្រជាពលរដ្ឋគាត់ជឿជាក់អញ្ចឹងរឿងដែលកន្លងមកកើតឡើងជាពិសេសមុនឆ្នាំ2013ត្រឹមឆ្នាំ2013ក្រោយពីហ្នឹងមកគឺស្ថិរភាពចឹងហើយដោយសារគាត់ជួបរឿងអញ្ចឹងគាត់ស្មានតែអញ្ចឹងស្មានតែមានបញ្ហាគាត់ទៅធ្វើទៅវាអត់មានបញ្ហាអញ្ចឹងដោយសារទំនុកចិត្តហ្នឹងវាកើនឡើងវាជឿវាច្រើនទៅកាលពីឆ្នាំ2013យើងមានគណនីតិចមែនទែនកណនីអន្សំតិចមែនទែនទៅតែ2018 19 20 21 22នេះច្រើនមែនទែនឡើងមែនទែនរហូតដល់20ផ្លាយលានកណនីមិនធម្មតាចា៎បាទនេះជាចំណែកមួយដែលជឿទុកចិត្តលើប្រជាពលរដ្ឋមកលើវិស័យធនាគារហើយយើងសាងយូរណាហ្នឹងសាងមែនទែនមិនមែនសាងតែធនាគាររដ្ឋាភិបាលគាត់សាងរឿង political stability ស្ថិរភាពនយោបាយសេដ្ឋកិច្ចយើងអត្រាប្តូរប្រាក់យើង 4000 នឹងនៅថេររហូតធនាគារជាតិគ្រប់គ្រងធនាគារដោយតឹងរ៉ឹងណាគេធ្វើខុសច្បាប់ដាក់ពិន័យអីចឹងណាអញ្ចឹងវាផ្គុំគ្នាទាំងអស់ធនាគារមួយគាត់ពង្រឹង governance របស់គាត់គ្រប់គ្រងរចនាសម្ព័ន្ធរបស់គាត់អភិបាលកិច្ចរបស់គាត់ណាគាត់គ្រប់គ្រងបានល្អទៅធ្វើឲ្យទំនុកចិត្តសាធារណៈកាន់តែកើនឡើងជាចុងក្រោយលោកមានជាការផ្ដល់សារអ្វីបន្ថែមចំពោះទំនុកចិត្តនិងការប្រើប្រាស់នៃការសន្សំប្រាក់ឬក៏ការទទួលបានអត្រាការប្រាក់តាមរយៈការសន្សំនៅធនាគារបាទអរគុណនៅសំណួរចុងក្រោយជារួមខ្ញុំផ្ដាំផ្ញើទៅសាធារណជនណាវិស័យធនាគាររបស់យើងនៅតែរឹងមាំដដែលទេហើយមានបញ្ហាគេហៅថាអាហ្នឹងគេហៅ rumor ហ្នឹងគឺពាក្យចាមរាមបាទពាក្យចាមរាមហ្នឹងថាធនាគារនេះបញ្ហាធនាគារបញ្ហាគឺមិនមែនទេគាត់តែពាក្យចាមរាមទេជារួមធនាគារវិស័យធនាគារនៅតែរឹងមាំហើយបើសិនបើមានបញ្ហាអីធនាគារជាតិគាត់ជាអាជ្ញាធរអាជ្ញាព្យាបាលហ្នឹងគឺគាត់ញាក់ត្រួតពិនិត្យទាន់ពេលវេលាដោយរឿងថ្មីនេះណាថ្ងៃ23នេះគឺគាត់បានអញ្ជើញ
សាធារណជនដែលដាក់សំជាមួយធនាគារព្រីហ្នឹងទៅដកលុយរបស់គាត់វិញហើយអញ្ចឹងយើងមិនអាចគិតថាធនាគារមួយមានបញ្ហាដោះស្រាយភ្លាមចប់វាមិនអាចត្រូវការពេលវេលាមួយសប្តាហ៍ពីរសប្តាហ៍ឬមួយខែណាដើម្បីដោះស្រាយតែជារួមបញ្ហាដែលកើតឡើងគឺយើងបានដោះស្រាយបញ្ចប់ហើយអញ្ចឹងអានេះក៏យើងគិតថាជាចំណែកមួយគឺកសាងទំនុកចិត្តកាន់តែកសាងទំនុកចិត្តដល់សាធារណជនដែរចាគ្រប់អរគុណច្រើនមែនទែនលោកសម្រាប់ការចូលរួមចែករំលែកចំពោះចំណេះដឹងនិងស្ថានភាពទូទៅជាពិសេសគឺការលើកទឹកចិត្តនៃការប្រើប្រាស់នៅប្រាក់សន្សំដោយសុវត្ថិភាពទទួលបានអត្រាការប្រាក់មួយដ៏សមរម្យហើយសំខាន់បំផុតទៀតគឺយើងចូលរួមចំណែកគេហៅថាបង្វិលសាច់ប្រាក់សន្សំកម្ចីនឹងឲ្យចរន្តសេដ្ឋកិច្ចរបស់កម្ពុជាយើងនឹងគឺថាដំណើរការទៅបានប្រសើរហើយជាពិសេសមួយទៀតនោះគឺទំនុកចិត្តដោយដែលវាគ្មានកិត្តិយសបានបញ្ជាក់អញ្ចឹងកាលពី2011 12មុន2013 14ហ្នឹងគឺថាបងប្អូនយើងតែងតែមានការបារម្ភហានិភ័យចំពោះការទៅដកប្រាក់នៅពេលដែលស្ថានភាពប្រទេសជាតិឬក៏ពិភពលោកឲ្យមានឥទ្ធិពលណាមួយប៉ុន្តែឥឡូវនេះចំនួននៃប្រាក់បញ្ញើในគណៈនៃសន្សំនៅក្នុងធនាគារបែរជាមានការកើនឡើងអញ្ចឹងឆ្លុះបញ្ចាំងយ៉ាងងាយស្រួលថារាជរដ្ឋាភិបាលរក្សាបាននូវស្ថិរភាពនយោបាយធនាគារជាតិនៃកម្ពុជាមានគោលនយោបាយបទបញ្ញត្តិច្បាប់ច្បាស់លាស់ហើយសម័យខ្លួនមិនได้ថាសំដៅទៅលើសមាជិកនៃវិស័យឯកជនទៅលើធនាគារក៏បានចូលរួមអនុវត្តនៅអភិបាលកិច្ចនៃការគ្រប់គ្រងរបស់ខ្លួនបានល្អប្រសើរដែរអញ្ចឹងយើងនៅតែបន្តជំហររក្សាស្ថិរភាពនយោបាយក៏ដូចជាធនាគារនៅក្នុងព្រះរាជាណាចក្រកម្ពុជាដើម្បីជាអត្ថប្រយោជន៍ដល់ប្រជាជននិងទូអង្គពាក់ព័ន្ធនៅក្នុងសង្គមសូមអរគុណសម្រាប់ការតាមដានទស្សនានៃកិច្ចជជែកពិភាក្សានៅក្នុងថ្ងៃនេះនៅពេលនេះខ្ញុំសូដាវ៉ាន់និងវាគ្មិនកិត្តិយសលោកតូចចៅជែកសូមអរគុណសូមគោរពលា